ហ្នឹងសិនដាក់ខាងណាមើលទៅតាមមើលទៅមិនកើតតាមនេះឯកាយកដៃឯកាដាក់ដៃទៅមួយទី3ថ្ងៃដាក់វីដេអូហើយនៅហ្នឹងអី hello បាទខ្ញុំឈ្មោះបបិសិតអាចខាងមកវិញគេមិនធម្មតានឹងបានសុបាទហើយនឹងម៉ែហើយមីកូនតូចនោះគេនេះតាហើយហើយអ្នកខាងលស្ពីនោះគឺងាគេនេះតាបាទសូមមិនជើងទុះស្នារូបភាពអូរូបភាពវាស្អាតពិតស្អាតមែនបងប្អូនមិនដែរកំរោបានជួបទេទុះទេសភាពវាស្រែស្អាតបែបនេះគឺវាមិនដកមិនកំរោបានជួបទេបងប្អូនមើលហើយចុចសៀមចុចបោះ Facebook អីចុចបោះលេខ Facebook មកផងបងប្អូនហើយហើយ Subscribe ឲ្យបានមកខែចាំស្អែកចាំបោះទៅទៀត